ុះសង្គ្រាយ៉ាកជីវាយប្រហារភៀកខាងត្បូងប្រទេសចិនបណ្ដាលឲ្យបាត់សាលារៀននិងលុបចោលជើងហោះហើរអើក៏ក្រើកដោយវត្តមានព្រះយេស៊ូវមនុស្សជាង8ម៉ឺននាក់ចូលរួមពិធីជួបសម្ដេចប៉ាបហ្វ្រង់ស៊ីសនៅឥណ្ឌូនេស៊ីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលើកសរសើរបរិសខ្លាឃ្មុំទឹកកកពូទីនហើយសន្យាពង្រឹងទំនាក់ទំនងជាមួយរុស្ស៊ីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីប្រកាសក្តែងក្តែងមិនបញ្ឈប់ការរុករកប្រេងនិងអ៊ូស្មាន់ក្នុងសមុទ្រចិនខាងត្បូងបើទោះជាមហាយៈចិនតវ៉ាក៏ដោយកូរ៉េខាងជើងប្រហារជីវិតមន្ត្រី30នាក់ក្រោយបរាជ័យក្នុងការឆ្លើយតបគ្រោះទឹកជំនន់ក្រុមនឹងជំរាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះដែលកម្មវិធីមួយនេះមានការផ្សាយរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះដែរគឺមានវត្តមានខ្ញុំបាទលីជាអ្នកសម្របសម្រួលប្រិមត្តទូរទស្សនិកជនកម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះអង្គភាព SCBMU តែងតែដកស្រង់នៅព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗដែលកើតឡើងជុំវិញពិភពលោកដើម្បីលើកយកមកជម្រាបជូនក៏ដូចជាបង្ហាញជូនទៅកាន់លោកអ្នកនាងកបានជ្រាបយ៉ាងណាមិញយើងមកដឹងអំពីរឿងរ៉ាវដំបូងនៃដើមកម្មវិធីសម្រាប់រាត្រីនេះគឺពាក់ព័ន្ធនឹងគ្រោះធម្មជាតិដោយព្យុះសង្ឃរាយ៉ាកជីវាយប្រហារភៀកខាងត្បូងប្រទេសចិនបណ្ដាលឲ្យបាត់សាលារៀននិងលុបចោលជើងហោះហើរព្យុះសង្ឃរាយ៉ាកជីវាយប្រហារភៀកខាងត្បូងប្រទេសចិនបណ្ដាលឲ្យបាត់សាលារៀននិងលុបចោលជើងហោះហើរព្យុះសង្ឃរាយ៉ាកជីបានបោកបក់នៅភៀកខាងត្បូងប្រទេសចិននៅថ្ងៃសុក្រទី6ខែកញ្ញាបណ្ដាលឲ្យសាលារៀនបានបិទទ្វាររយៈពេល2ថ្ងៃហើយជើងហោះហើរត្រូវបានលុបចោលនេះជាព្យុះដ៏ខ្លាំងបំផុតមួយដែលបានវាយលុកតំបន់អាស៊ីក្នុងឆ្នាំនេះដោយបានធ្វើដំណើរឆ្ពោះទៅកាន់ដីគោកតាមបណ្ដោយឆ្នេរសមុទ្រត្រូពិចរបស់ខេត្តហៃណានព្យុះសង្ឃរាយ៉ាកជីត្រូវបានចុះឈ្មោះជាព្យុះស៊ីក្លូនត្រូពិចខ្លាំងបំផុតទី2របស់ពិភពលោកនៅក្នុងឆ្នាំ2024មកទល់ពេលនេះបន្ទាប់ពីព្យុះសង្ឃរាយ៉ាកអាត្លង់តិកដែលមានកម្លាំងខ្យល់អតិប្រមាណ245គីឡូម៉ែត្រក្នុងមួយម៉ោងកម្លាំងខ្លាំងជាងទ្វេដងចាប់តាំងពីការបំផ្លិចបំផ្លាញភៀកខាងជើងប្រទេសហ្វីលីពីនកាលពីដើមសប្តាហ៍នេះជូសង្គ្រាយ៉ាកជីត្រូវបានគេរំពឹងថានឹងបោកបក់តាមបណ្ដោយឆ្នេរសមុទ្ររបស់ប្រទេសចិនពីទីក្រុងវែនឆាងក្នុងខេត្តហៃណានដល់ទីក្រុងឡៃជូវខេត្តខ្វាងតុងចាប់ពីរសៀលថ្ងៃសុក្រខ្យល់និងភ្លៀងត្រូវបានអមដោយផ្គរលាន់និងរន្ទះពេញតំបន់ផ្លូវដឹកជញ្ជូនឆ្លងកាត់ភៀកខាងត្បូងប្រទេសចិនភៀកច្រើនត្រូវបានបិទនៅថ្ងៃសុក្រជាមួយនឹងជើងហោះហើរជាច្រើនត្រូវបានលុបចោលនៅក្នុងខេត្តហៃណានខ្វាងតុងហុងកុងនិងម៉ាកាវការឆ្លងកាត់សមុទ្រវែងជាងគេលើពិភពលោកដែលជាស្ពានសំខាន់ដែលតភ្ជាប់មជ្ឈមណ្ឌលហិរញ្ញវត្ថុហុងកុងជាមួយម៉ាកាវនិងជូហៃក្នុងខេត្តខ្វាងតុងត្រូវបានបិទផងដែរទីភ្នាក់ងារព័ត៌មានផ្លូវការស៊ីនហួរបានរាយការណ៍ថារដ្ឋាភិបាលរបស់ប្រទេសចិនបានបញ្ជូនកងកម្លាំងការងារទៅកាន់ខេត្តខ្វាងតុងនិងហៃណានដើម្បីដឹកនាំការការពារទឹកជំនន់និងព្យុះទីហ្វុងនៅក្នុងប្រទេសហ្វីលីពីនជូសង្គ្រាយ៉ាកជីបាននាំមកនៅភ្លៀងធ្លាក់យ៉ាងខ្លាំងនៅទូទាំងប្រទេសកាលពីដើមសប្តាហ៍នេះទីភ្នាក់ងារសារព័ត៌មានរយទ័របានរាយការណ៍ថាមនុស្សយ៉ាងហោចណាស់13នាក់បានស្លាប់ដោយសារព្យុះកំណាចមួយនេះការបោកបក់របស់ព្យុះសង្ឃរានៅខេត្តហៃណានគឺកម្រណាស់ចាប់តាំងពីឆ្នាំ1949ដល់ឆ្នាំ2023ព្យុះទីហ្វុងចំនួន106បានបោកបក់លើខេត្តហៃណានប៉ុន្តែមានតែ9ប៉ុណ្ណោះដែលត្រូវបានចាត់ទុកថាជាព្យុះសង្ឃរា
អ្នកវិទ្យាសាស្ត្របានអង្កថាព្យុះទីហ្វុងកាន់តែមានកម្លាំងខ្លាំងឡើងដោយជំរុញដោយមហាសមុទ្រកាន់តែក្តៅចំពេលមានការប្រែប្រួលអាកាសធាតុកាលពីសប្តាហ៍មុនព្យុះទីហ្វុងសានសានបានបោកបក់ចូលភាគនិរតីប្រទេសជប៉ុនដែលជាព្យុះដ៏ខ្លាំងបំផុតដែលបានវាយប្រហារប្រទេសនេះក្នុងរយៈពេលជាច្រើនទសវត្សរ៍ប្រមិត្តរដ្ឋសនិជនផ្អើលក៏ក្រើកដូចមានវត្តមានព្រះយេស៊ូវមនុស្សជាង 80,000 នាក់ចូលរួមកម្មវិធីជួបសម្ដេចបាបហ្វ្រង់ស៊ីសនៅឥណ្ឌូនេស៊ីផ្អើលក៏ក្រើកដោយវត្តមានព្រះយេស៊ូវមនុស្សជាង 80,000 នាក់ចូលរួមពិធីជួបសម្ដេចបាបហ្វ្រង់ស៊ីសនៅឥណ្ឌូនេស៊ីជាធម្មតាមានតែតារានិងប្រធានាធិបតីប៉ុណ្ណោះដែលអាចធ្វើឲ្យពហុកីឡដ្ឋានជាតិរបស់ប្រទេសឥណ្ឌូនេស៊ីពេញហូរហៀរទៅដោយមនុស្សប៉ុន្តែកាលពីថ្ងៃប្រហ័សទី5ខែកញ្ញាវត្តមានសម្ដេចបាបហ្វ្រង់ស៊ីសប្រមុខសាសនាគ្រីស្ទកាតូលិកបានផ្អើលខ្ទោខ្ទារនិងតាក់ទាញអ្នកគាំទ្រជាង 80,000 នាក់ព្រឹត្តិការណ៍ដែលមានចំនួនអ្នកចូលរួមច្រើនសន្ធឹកនេះគឺជាផ្នែកមួយនៃដំណើរទស្សនកិច្ចក្នុងរយៈពេល4ថ្ងៃរបស់សម្ដេចបាបដែលមានវ័យ87ឆ្នាំនៅក្នុងរដ្ឋធានីយ៉ាកាតាដែលជាការជួបសម្ចតដំបូងនៃដំណើរទស្សនកិច្ចរយៈពេល12ថ្ងៃនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងអូសេអានីជាមួយនឹងដំណើរទស្សនកិច្ចទៅកាន់ទីមួខាងកើតសិង្ហបុរីនិងប៉ាពូញូហ្គីណេអ្នកចូលរួមខ្លះបានលើកឡើងថាវត្តមានរបស់សម្ដេចបាបគឺប្រៀបដូចជាវត្តមានរបស់ព្រះយេស៊ូវសម្ដេចបានផ្ដល់អាវាទអត់អោននិងឲ្យប្រជាជនវិនិច្ឆ័យប្រកបដោយភាពវិជ្ជមានរីឯសិស្សានុសិស្សនិងមនុស្សចាស់បានប្រមូលផ្ដុំគ្នាចូលទៅក្នុងពហុកីឡដ្ឋានជេឡូរ៉ាបងកាណូគណៈមន្ត្រីព្រះវិហារកាតូលិកបានអះអាងថាចំនួនសម្បត្តិ 87,000 សម្បត្តិសម្រាប់ពិធីបុណ្យអភិបូជាត្រូវបានចែកចាយនៅទូទាំងប្រជុំកោះដ៏ធំបំផុតរបស់ពិភពលោកមួយនេះសម្ដេចបាបបានទៅទស្សនាវិហារអ៊ីស្លាមអ៊ីស្ទីក្លុលនៃរដ្ឋធានីហ្សាកាតាដើម្បីចុះហត្ថលេខាលើសេចក្តីប្រកាសស្តីពីការដោះស្រាយការប្រែប្រួលអាកាសធាតុនិងការលើកកម្ពស់កិច្ចសន្ទនាអន្តរជំនឿដើម្បីដោះស្រាយជម្លោះសាសនាមែនទែនទៅគ្រឹះសាសនិកគឺជាជនជាតិភាគតិចតូចមួយនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលប្រជាជនមូស្លីមមានចំនួន 87% នៃប្រជាជនសរុប280លាននាក់ប្រទេសធំជាងគេនៅអាស៊ីអាគ្នេយ៍មួយនេះទទួលស្គាល់សាសនាផ្លូវការចំនួន6គឺសាសនាអ៊ីស្លាមប្រូតេស្តង់កាតូលិកហិណ្ឌូពុទ្ធសាសនានិងខ្មែរជឿហើយសេរីភាពសាសនាត្រូវបានចែងនៅក្នុងរដ្ឋធម្មនុញ្ញរាងកាយគ្របដណ្ដប់ដោយក្រណាត់ពណ៌សនិងមានឈើឆ្កាងមាសនៅលើផ្ទៃខាងក្រោយសម្ដេចបាបបានដាស់តឿនអ្នកស្ដាប់ឲ្យខិតខំដើម្បីភិតរៈភាពដោយសម្ដេចបានមានអវតារខ្ញុំលើកទឹកចិត្តឲ្យអ្នកសាបព្រោះក្របពូជនៃសេចក្តីស្រឡាញ់ដើរលើផ្លូវនៃកិច្ចសន្តិភាពដោយទំនុកចិត្តបន្តបង្ហាញពីភាពល្អនិងភាពសប្បុរសរបស់អ្នកត្រូវធ្វើជាអ្នកបង្កើតសាមគ្គីភាពចូលធ្វើជាអ្នកកសាងសន្តិភាពគូជម្រាបថាសម្ដេចបាបហ្វ្រង់ស៊ីសបានជួបជាមួយនឹងប្រធានាធិបតីឥណ្ឌូនេស៊ីគឺលោកជូកូវីដូដូកាលពីថ្ងៃពុធហើយបានជំរុញឲ្យមេដឹកនាំរូបនេះការពារនិងប្រឆាំងភាពជ្រុលនិយមខាងសាសនាប្រមុខរដ្ឋសនីជនគណៈដែលភូមិសាស្ត្រនយោបាយកាន់តែស្មុគស្មាញនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលើកសរសើរបរិសខ្លាឃ្មុំតកកលោកពូទីនហើយសន្យាពង្រឹងទំនាក់ទំនងជាមួយរុស្ស៊ីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលើកសរសើរបរិសខ្លាឃ្មុំតកកពូទីនហើយសន្យាពង្រឹងទំនាក់ទំនងជាមួយរុស្ស៊ី
នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានសរសើរប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនជំវិញការដឹកនាំប្រទេសរុស្ស៊ីប្រកបដោយការអភិវឌ្ឍនិងបានសន្យាធ្វើឲ្យទំនាក់ទំនងកាន់តែស៊ីជម្រៅលោកអាន់វ៉ាអះអាងថាមានសក្តានុពលដ៏ធំសម្បើមក្នុងការពង្រឹងទំនាក់ទំនងពាណិជ្ជកម្មក្នុងតំបន់លោកអាន់វ៉ាដែលកំពុងបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅរដ្ឋធានីមូស្គូបានលើកឡើងថាទស្សនកិច្ចនេះនឹងផ្ដល់ផលប្រយោជន៍ដល់ម៉ាឡេស៊ីប្រសិនបើរុស្ស៊ីបានចែករំលែកសមត្ថភាពរបស់ខ្លួនហើយបានយល់ព្រមសហការក្នុងគ្រប់វិស័យប្រទេសទាំងពីរកំពុងពិភាក្សាអំពីការរឹតបន្តឹងចំណងទាក់ទងគ្នាលើវិស័យជាច្រើនចាប់ពីលំហអាកាសនិងបច្ចេកវិទ្យាទំនើបរហូតដល់កសិកម្មនិងសន្តិសុខស្បៀងលោកអាន់វ៉ាបានលើកឡើងនៅក្នុងកិច្ចប្រជុំជាមួយលោកពូទីនកាលពីថ្ងៃពុធនៅខាងក្រៅវេទិកាសេដ្ឋកិច្ចបូពារបស់រុស្ស៊ីនៅទីក្រុងវ្លាឌីវ៉ូស្តុកថាអ្នកបានបង្ហាញការបដិញ្ញាចិត្តរបស់អ្នកដើម្បីអាចឆ្លងកាត់រឿងលំបាកនិងជំហរដ៏រឹងមាំហើយយើងពិតជានឹងទទួលបានអត្ថប្រយោជន៍ពីបទពិសោធន៍នេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានដើរតាមគន្លងមេដឹកនាំអាស៊ីផ្សេងទៀតក្នុងការជួបជាមួយលោកពូទីនចាប់តាំងពីការចាប់ផ្ដើមនៃការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនកាលពីជាង2ឆ្នាំមុនដោយមិនខ្វល់ពីការថ្កោលទោសរបស់ប្រទេសលោកខាងលិចលើមេដឹកនាំរុស្ស៊ីនិងការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមឡើយលោកអាន់វ៉ាបានបន្ថែមថាការសម្រេចចិត្តទៅបំពេញទស្សនកិច្ចនៅរុស្ស៊ីមិនមែនជារឿងងាយស្រួលទេប៉ុន្តែវាជាការសម្រេចចិត្តដ៏ត្រឹមត្រូវលោកបន្តថាបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍តែងតែចូលរួមជាមួយរុស្ស៊ីហើយមានពាណិជ្ជកម្មបើកចំហដែលផ្ដោតលើគ្រឿងអេឡិចត្រូនិកនិងវិស័យពាក់ព័ន្ធផ្សេងទៀតមែនតើរដ្ឋធានីវ៉ាស៊ីនតោនបានរិះគន់ប្រទេសតូចៗដែលបានធ្វើជាម្ចាស់ផ្ទះទទួលលោកពូទីនចាប់តាំងពីប្រទេសរុស្ស៊ីបានវាយប្រហារអ៊ុយក្រែនជាក់ស្ដែងកាលពីពេលថ្មីៗនេះស្ថានទូតអាមេរិកនៅរដ្ឋធានីហាណូយរីគុណវៀតណាមដែលបើកទ្វារផ្ទះស្វាគមន៍លោកពូទីនគ្រានោះស្ថានទូតបានលើកឡើងថាគ្មានប្រទេសណាមួយគួរផ្តល់ឲ្យលោកពូទីននៅវេទិកាដើម្បីលើកកម្ពស់សង្គ្រាមនៃការឈ្លានពានរបស់លោកនោះទេគួរបញ្ជាក់ថាលោកអាន់វ៉ាបានទទួលយកការអញ្ជើញផ្ទាល់ពីលោកពូទីនសម្រាប់ប្រទេសម៉ាឡេស៊ីដើម្បីចូលរួមក្នុងកិច្ចប្រជុំកម្ពុជា BRICS ខែតុលានៅទីក្រុងហ្គាសានដែលជាជំហានដ៏សំខាន់ឆ្ពោះទៅរកប្រទេសម៉ាឡេស៊ីក្នុងការចូលរួមជាក្រុមប្រទេសកំពុងអភិវឌ្ឍខ្លាំងមួយនេះប្រមត្តទរតេសិលជនយើងមិនទាន់ចេញតាឆ្ងាយពីរឿងរ៉ាវដែលតាក់ទងទៅនឹងប្រទេសម៉ាឡេស៊ីនោះឡើយដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីប្រកាសក្តែងក្តែងមិនបញ្ឈប់ការរុករកប្រេងនិងឧស្ម័នក្នុងសមុទ្រចិនខាងត្បូងបើទោះជាមហាយៈចិនតវ៉ាក៏ដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីប្រកាសក្តែងក្តែងមិនបញ្ឈប់ការរុករកប្រេងនិងឧស្ម័នក្នុងសមុទ្រចិនខាងត្បូងបើទោះជាមហាយៈចិនតវ៉ាក៏ដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានបញ្ជាក់នៅថ្ងៃប្រហោះទី5ខែកញ្ញាថាប្រទេសនេះនឹងមិនបញ្ឈប់ការរុករកប្រេងនិងឧស្ម័នរបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងនោះទេបើទោះបីជាមានការអះអាងពីរដ្ឋធានីប៉េកាំងថាម៉ាឡេស៊ីកំពុងរំលោភលើទឹកដីរបស់ខ្លួនក៏ដោយលោកអាន់វ៉ាបាននិយាយពីប្រទេសរុស្ស៊ីដែលជាកន្លែងដែលលោកកំពុងធ្វើដំណើរជាផ្លូវការថាសកម្មភាពរុករករបស់ម៉ាឡេស៊ីស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហើយមិនមានចេតនាបង្កហេតុឬអរិភាពចំពោះប្រទេសចិនដែលប្រទេសនេះមានទំនាក់ទំនងមិត្តភាពនោះទេ
លោកបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានតាមទូរទស្សន៍នៅទីក្រុង Vladivostok ថាជាការពិតណាស់យើងនឹងត្រូវប្រតិបត្តិការនៅក្នុងដែនទឹករបស់យើងនិងធានានៅអត្ថប្រយោជន៍សេដ្ឋកិច្ចរួមទាំងការខួងយកប្រេងនៅក្នុងទឹកដីរបស់យើងយើងមិនដែលបានបដិសេធលទ្ធភាពនៃការពិភាក្សាជាមួយប្រទេសចិននោះទេប៉ុន្តែវាមិនមែនមានន័យថាយើងត្រូវបញ្ឈប់ប្រតិបត្តិការនៅក្នុងតំបន់របស់យើងនោះឡើយការលើកឡើងរបស់លោកអាន់វ៉ាកើតឡើងបន្ទាប់ពីក្រសួងការបរទេសម៉ាឡេស៊ីបានប្រកាសកាលពីថ្ងៃពុធថាខ្លួននឹងដាក់របាយការណ៍ប៉ូលីសនិងអនុវត្តការស៊ើបអង្កេតផ្ទៃក្នុងលើការបែកធ្លាយលិខិតការទូតសម្ងាត់ដែលផ្ញើដោយក្រសួងការបរទេសរបស់ប្រទេសចិនទៅកាន់ស្ថានទូតម៉ាឡេស៊ីនៅរដ្ឋធានីប៉េកាំងក្នុងខែកុម្ភៈក្រសួងបានបង្ហាញថាលិខិតនេះត្រូវបានបោះពុម្ពនៅក្នុងអត្ថបទមួយដោយប្រព័ន្ធផ្សព្វផ្សាយហ្វីលីពីនកាលពីថ្ងៃទី29ខែសីហាដោយមិនបានបញ្ជាក់លម្អិតអំពីខ្លឹមសារនោះទេសារព័ត៌មានហ្វីលីពីន The Inquirer នៅថ្ងៃនោះបានរាយការណ៍ថាប្រទេសចិនបានផ្ញើឯកសារពីទំព័រទៅកាន់ស្ថានទូតម៉ាឡេស៊ីនៅរដ្ឋធានីប៉េកាំងកាលពីខែកុម្ភៈដោយអះអាងថាការរុករកប្រេងនិងឧស្ម័នរបស់រដ្ឋធានីកូឡាឡាំពួរនៅសមុទ្រចិនខាងត្បូងបានរំលោភលើអធិបតេយ្យភាពរបស់ចិនគូបញ្ជាក់ថាមហាយៈចិនទាមទារអធិបតេយ្យភាពលើស្ទើរតែសមុទ្រចិនខាងត្បូងទាំងមូលរួមទាំងផ្នែកខ្លះនៃតំបន់សេដ្ឋកិច្ចផ្ដាច់មុខនៃប្រទេសហ្វីលីពីនប្រ៊ុយណេម៉ាឡេស៊ីកោះតៃវ៉ាន់និងវៀតណាមដែលធ្វើឲ្យស្មុគស្មាញដល់កិច្ចខិតខំប្រឹងប្រែងរុករកធម្មពលដោយប្រទេសទាំងនោះនៅក្រោមច្បាប់អន្តរជាតិតំបន់សេដ្ឋកិច្ចផ្ដាច់មុខមិនបញ្ជាក់ពីអធិបតេយ្យភាពទេប៉ុន្តែផ្ដល់សិទ្ធិជាអធិបតេយ្យភាពរបស់ប្រទេសមួយក្នុងការទាញយកធនធានធម្មជាតិពីដែនទឹកទាំងនោះក្រុមហ៊ុនធម្មពលរដ្ឋរបស់ម៉ាឡេស៊ី Petronas ប្រតិបត្តិការតំបន់ប្រេងនិងឧស្ម័នក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ប្រទេសម៉ាឡេស៊ីហើយបានប្រឈមមុខដាក់គ្នាជាច្រើនជាមួយនាវាចិនក្នុងប៉ុន្មានឆ្នាំថ្មីៗនេះលោកអាន់វ៉ាបានឲ្យដឹងថាប្រទេសចិនបានផ្ញើលិខិតតវ៉ាមួយចំនួនដើម្បីបញ្ឈប់សកម្មភាពរុករកប្រេងរបស់ប្រទេសម៉ាឡេស៊ីយ៉ាងណាលោកមិនបានបញ្ជាក់លម្អិតនោះឡើយលោកអាន់វ៉ាបានអះអាងថារដ្ឋាភិបាលនឹងបន្តពន្យល់ពីជំហររបស់ខ្លួនចំពោះរដ្ឋធានីប៉េកាំងហើយថាពួកគេនឹងមិនបំពានព្រំដែនប្រទេសដទៃឡើយសូមជម្រាបជូនថាតុលាការមជ្ឈត្តកម្មអន្តរជាតិនៅទីក្រុងឡាអេក្នុងឆ្នាំ2016បានសម្រេចថាការទាមទាររបស់ចិនចំពោះប្រហែល 90% នៃសមុទ្រចិនខាងត្បូងមិនមានមូលដ្ឋាននៅក្រោមច្បាប់អន្តរជាតិទេតែរដ្ឋធានីប៉េកាំងមិនទទួលស្គាល់ចំពោះរឿងរ៉ាវជាបន្តទៀតនេះគឺប្រទេសផ្ដាច់ការកូរ៉េខាងជើងប្រហារជីវិតមន្ត្រី30នាក់ក្រោយបរាជ័យក្នុងការឆ្លើយតបគ្រោះទឹកជំនន់កូរ៉េខាងជើងប្រហារជីវិតមន្ត្រី30នាក់ក្រោយបរាជ័យក្នុងការឆ្លើយតបគ្រោះទឹកជំនន់កូរ៉េខាងជើងបានប្រហារជីវិតមន្ត្រីចំនួន30នាក់សម្រាប់ការបរាជ័យក្នុងការកាត់បន្ថយការបំផ្លិចបំផ្លាញដែលបណ្ដាលមកពីទឹកជំនន់និងការរអិលបាក់ដីដែលបានសម្លាប់មនុស្សជាង 4,000 នាក់នៅក្នុងខែកក្កដាទូរទស្សន៍ឈូសិនរបស់កូរ៉េខាងត្បូងរាយការណ៍ថាមន្ត្រីទាំងនោះត្រូវបានចោទប្រកាន់ពីបទពុករលួយនិងមិនបំពេញតាមកាតព្វកិច្ចទឹកជំនន់បានវាយប្រហារខេនឆាកាំងក្នុងខែកក្កដាដែលបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញយ៉ាងទូលំទូលាយនៅក្នុងទីក្រុងស៊ីនឌូជូភាគពាយព្យនិងទីក្រុងវីជូមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជាឲ្យអាជ្ញាធរដាក់ទណ្ឌកម្មយ៉ាងតឹងរឹងចំពោះមន្ត្រីដែលទទួលខុសត្រូវបន្ទាប់ពីទឹកជំនន់បានវាយប្រហារលោកគីមចុងអ៊ុនបានប្រកាសថាកូរ៉េខាងជើងនឹងមិនទទួលយកជំនួយអន្តរជាតិណាមួយឡើយ
ប៉ុន្តែជំនួសមកវិញបានស្នើឲ្យមន្ត្រីជំនាញមនុស្សរាប់ពាន់នាក់ទៅកាន់រដ្ឋធានីភ្យុងយ៉ាងកិច្ចខិតខំប្រឹងប្រែងកសាងឡើងវិញត្រូវបានគេរំពឹងថានឹងចំណាយពេលប្រហែលពី2ទៅ3ខែក្នុងអំឡុងពេលនោះរដ្ឋាភិបាលគ្រោងនឹងផ្តល់កន្លែងស្នាក់នៅសម្រាប់ជនងាយរងគ្រោះជិត 15,400 នាក់នៅក្នុងរដ្ឋធានីភ្យុងយ៉ាងលោកគីមក៏បានបណ្ដេញមន្ត្រីជាន់ខ្ពស់មួយរូបគឺលោកកាងបុងហុនចេញពីតំណែងជាលេខាគណៈកម្មាធិការគណបកខេត្តឆាកាងផងដែរមែនទែនទៅការប្រហារជីវិតនិងបណ្ដេញមន្ត្រីចេញពីតំណែងគឺជារឿងធម្មតាក្នុងប្រទេសផ្ដាច់ការមួយនេះជាក់ស្ដែងក្នុងឆ្នាំ2019លោកគីមយុកឈុលបេសកជននុយក្លេអ៊ែររបស់កូរ៉េខាងជើងប្រចាំនៅអាមេរិកត្រូវបានប្រហារជីវិតដោយសារអសមត្ថភាពរបស់លោកក្នុងការធានាឲ្យមានកិច្ចប្រជុំកំពូលរវាងលោកគីមនិងលោកប្រធានាធិបតីដូណាល់ត្រាំក្រោយមកត្រូវបានគេទម្លាយថាលោកគីមយុកឈុលនៅមានជីវិតនិងមានសុខភាពល្អប្រទេសកុម្មុយនីសកូរ៉េខាងជើងមានប្រវត្តិនៃការប្រហារជីវិតជាសាធារណៈដោយជាមធ្យម10ករណីបានកើតឡើងជារៀងរាល់ឆ្នាំមុនពេលជំងឺរាតត្បាត COVID-19ចាប់តាំងពីពេលនោះមកចំនួនបានកើនឡើងដល់100ឬច្រើនជាងនេះអ្នកជំនាញបានលើកឡើងថាសេដ្ឋកិច្ចមិនស្ថិតស្ថេររបស់កូរ៉េខាងជើងការដាក់ទណ្ឌកម្មអន្តរជាតិនិងផលប៉ះពាល់នៃគ្រោះមហន្តរាយធម្មជាតិទំនងជាបានរួមចំណែកដល់ការបង្កើនការអនុវត្តជាសាធារណៈរបាយការណ៍សិទ្ធិមនុស្សរបស់កូរ៉េខាងជើងឆ្នាំ2023អះអាងពីគំរូនៃការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជីវភាពរស់នៅដ៏ឃោរឃៅដែលពលរដ្ឋកំពុងជួបប្រទះការប្រហារជីវិតជារឿយៗត្រូវបានអនុវត្តនៅទីសាធារណៈដោយបង្ខំឲ្យអ្នកស្រុកចូលរួមរៀបចំឡើងដើម្បីបំផិតបំភ័យនិងគ្រប់គ្រងប្រជាជនបេសកជនពិសេសរបស់សហរដ្ឋអាមេរិកទទួលបន្ទុកសិទ្ធិមនុស្សរបស់កូរ៉េខាងជើងលោកស្រីជូលីធឺណឺជំរុញសហគមន៍អន្តរជាតិឲ្យរួបរួមកិច្ចខិតខំប្រឹងប្រែងដើម្បីបង្ហាញការរំលោភទាំងនេះនិងនាំមកនូវការផ្លាស់ប្ដូរប្រិមត្តទរតេសនិជនយើងងាកមកចាប់អារម្មណ៍នយោបាយនៅប្រទេសក្នុងតំបន់អឺរ៉ុបវិញម្ដងបារាំងតែងតាំងអ្នកនយោបាយជើងចាស់លោក Michel Barnier ជានាយករដ្ឋមន្ត្រីថ្មីបារាំងតែងតាំងអ្នកនយោបាយជើងចាស់លោក Michel Barnier ជានាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីភាពចលាចលនយោបាយមួយរយៈប្រធានាធិបតីបារាំងលោកអ៊ីម៉ាណុយអែលម៉ាក្រុងកាលពីថ្ងៃប្រហោះទី5ខែកញ្ញាបានតែងតាំងលោក Michel Barnier ជានាយករដ្ឋមន្ត្រីថ្មីនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃប្រហោះវិមានអែលលីសេបានប្រកាសថាប្រធានាធិបតីនៃសាធារណរដ្ឋបានតែងតាំងលោក Michel Barnier ជានាយករដ្ឋមន្ត្រីលោកត្រូវបង្កើតរដ្ឋាភិបាលរូបរួមមួយដើម្បីបម្រើប្រទេសនិងប្រជាជនបារាំងសេចក្តីថ្លែងការណ៍បានបន្ថែមថាការតែងតាំងរបស់លោកបាយេកាត់ឡើងបន្ទាប់ពីវត្តនៃការពិគ្រោះយោបល់ដែលមិនធ្លាប់មានពីមុនមកដើម្បីធានាឲ្យមានស្ថិរភាពរដ្ឋាភិបាលលោក Michel Barnier ត្រូវបានគេស្គាល់ច្បាស់នៅលើឆាកអន្តរជាតិសម្រាប់ទូនីតិរបស់គាត់ក្នុងការសម្រុះសម្រួលការចាក់ចាញ់របស់ចក្រភពអង់គ្លេសពីសហភាពអឺរ៉ុបលោក Barnier បានកាន់តំណែងរដ្ឋមន្ត្រីជាច្រើននៅក្នុងប្រទេសបារាំងរួមទាំងទូនីតិជារដ្ឋមន្ត្រីការបរទេសកសិកម្មនិងបរិស្ថានលោកបានបម្រើការ2ដងក្នុងឋានៈជាក្នុងការអឺរ៉ុបក៏ដូចជាទីប្រឹក្សាប្រធានគណៈកម្មការអឺរ៉ុបនៅអាយុ73ឆ្នាំលោកបាញេគឺជានាយករដ្ឋមន្ត្រីដែលមានវ័យចំណាស់ជាងគេក្នុងប្រវត្តិសាស្ត្រនយោបាយទំនើបរបស់ប្រទេសបារាំងដោយបានចូលកាន់តំណែងជំនួសនាយករដ្ឋមន្ត្រីក្មេងបំផុតរបស់បារាំងលោកកាប្រិលអាតាល់លោកបាញេបានបញ្ជាក់ថាលោកនឹងស្ដាប់ក្រមនយោបាយទាំងអស់ដោយលើកឡើងពីការជំរុញវិស័យសុខាភិបាលសន្តិសុខ
នឹងការងារក៏ដូចជាការកាត់បន្ថយបំណុលរបស់ប្រទេសជាអាទិភាពក្រោយពីទទួលបានដំណឹងតែងតាំងនាយករដ្ឋមន្ត្រីបារាំងថ្មីអធិការបតីអាល្លឺម៉ង់លោកអូឡាស្កុលបានជូនពរលោកបាញេឲ្យមានកម្លាំងមាំមួននិងបន្តជោគជ័យជាច្រើនខណៈប្រធានគណៈកម្មការសហភាពអឺរ៉ុបលោកស្រីអ៊ូស៊ូឡាវុនដែលៀនបានសរសើរថាខ្ញុំដឹងថាលោកមីសែលបាញេជាបេះដូងរបស់អឺរ៉ុបនិងបារាំងគូបញ្ជាក់ថាលោកម៉ាក្រុងបានចាត់ទុកអ្នកនយោបាយជើងចាស់រូបនេះជានាយករដ្ឋមន្ត្រីដ៏មានសក្តានុពលប្រិមត្តទូរទស្សន៍លោកជនយើងមកដឹងរឿងរ៉ាវចុងក្រោយនៅក្នុងកម្មវិធីសម្រាប់រាត្រីនេះដោយមេដឹកនាំរុស្ស៊ីលោក Vladimir Putin ចង់ឃើញលោកស្រី Harry ជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកលោក Vladimir Putin ចង់ឃើញលោកស្រី Harry ជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីថ្ងៃប្រហ័សទី5ខែកញ្ញាថារុស្ស៊ីចង់ឲ្យលោកស្រី Kamala Harris ឈ្នះការបោះឆ្នោតប្រធានាធិបតីអាមេរិកការលើកឡើងរបស់លោក Putin ធ្វើឡើងមួយថ្ងៃបន្ទាប់ពីសហរដ្ឋអាមេរិកចោទប្រកាន់រុស្ស៊ីថាបានជ្រៀតជ្រែកក្នុងដំណើរការបោះឆ្នោតរបស់ខ្លួននៅពេលសួរថាតើលោកមានទស្សនៈយ៉ាងណាចំពោះការបោះឆ្នោតនៅពេលនេះលោកពូទីនបានប្រាប់វេទិកាសេដ្ឋកិច្ចមួយនៅភាគខាងកើតរបស់រុស្ស៊ីថាវាជាជម្រើសរបស់ប្រជាជនអាមេរិកប៉ុន្តែបន្ទាប់មកលោកបានបន្ថែមថាដោយដែលលោក Biden បានណែនាំឲ្យគាំទ្រលោកស្រី Harris យើងនឹងធ្វើដូចគ្នាយើងនឹងគាំទ្រលោកស្រីលោកពូទីនបាននិយាយថាលោកត្រាំក្នុងឋានៈជាប្រធានាធិបតីបានដាក់ទណ្ឌកម្មលើរុស្ស៊ីច្រើនជាងអ្នកកាន់តំណែងមុនៗហើយលោកជឿថាលោកស្រី Harris នឹងមិនដើរតាមគន្លងលោកត្រាំឡើយលើពីនោះមេដឹកនាំវិមានក្រមឡង់បានសង្កត់ធ្ងន់ថាទីបំផុតជម្រើសគឺអាស្រ័យលើប្រជាជនអាមេរិកហើយយើងនឹងគោរពជម្រើសនោះយ៉ាងណាមិញមន្ត្រីស៊ើបការសម្ងាត់អាមេរិកអះអាងថារដ្ឋធានីមូស្គូនៅតែមានការពេញចិត្តចំពោះលោកត្រាំដែលបានសរសើរលោកពូទីននិងបានស្នើឲ្យកាត់ជំនួយដល់អ៊ុយក្រែនកាលពីថ្ងៃពុនក្រសួងយុទ្ធភ័ពអាមេរិកបានចោទប្រកាន់ថាទូរទស្សន៍រដ្ឋរុស្ស៊ី RT កំពុងធ្វើយុទ្ធនាការសម្ងាត់ដើម្បីជះឥទ្ធិពលដល់សាធារណជនអាមេរិកមុនការបោះឆ្នោតបុគ្គលិកប្រព័ន្ធផ្សព្វផ្សាយរដ្ឋ2នាក់ត្រូវបានចោទប្រកាន់ហើយមនុស្ស10នាក់និងអង្គភាព2ត្រូវបានដាក់ទណ្ឌកម្មដោយគេហទំព័រដែលគ្រប់គ្រងដោយវិមានក្រមឡង់ត្រូវបានរឹបអូសតែកិននឹងបញ្ហានេះអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាបានឆ្លើយតបកាលពីថ្ងៃប្រហ័សថារដ្ឋធានីមូស្គូនឹងកំណត់គោលដៅប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិកជាការឆ្លើយតបកាលពីឆ្នាំ2016រដ្ឋធានីវ៉ាស៊ីនតោនបានចោទប្រកាន់ថារុស្ស៊ីបានដំណើរការយុទ្ធនាការផ្សព្វផ្សាយព័ត៌មានមិនពិនដើម្បីជួយលោកត្រាំឈ្នះការបោះឆ្នោតគួររំលឹកថាមុនពេលប្រធានាធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នលោកជូបៃដិនដកខ្លួនចេញពីការប្រជែងតំណែងប្រធានាធិបតីនៅពេលត្រូវបានសាកសួរថាតើបេក្ខជនប្រធានាធិបតីរូបណាជាជម្រើសប្រសើរជាងពីទស្សនៈរបស់រុស្ស៊ីលោកពូទីនបានឆ្លើយថាលោកនឹងធ្វើការជាមួយមេដឹកនាំអាមេរិកណាក៏ដោយដែលជាប់ឆ្នោតប៉ុន្តែចង់ឲ្យលោកបៃដិនទទួលជ័យជំនះប៉ុន្តែមេដឹកនាំរុស្ស៊ីរូបនេះសង្កត់ធ្ងន់ថាលោក Biden មានបទពិសោធន៍ច្រើនងាយស្រួលទាយទុកមុនហើយលោកជាអ្នកនយោបាយជើងចាស់ប៉ុន្តែយើងនឹងធ្វើការជាមួយមេដឹកនាំអាមេរិកណាដែលប្រជាជនអាមេរិកជឿជាក់លោកនេះទើបតែបានតាមដាននៅព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗជាច្រើនដែលអង្គភាពសារព័ត៌មាន SBMU តាមដាននឹងដកស្រង់ដើម្បីលើកយកមកជម្រាបជូនក៏ដូចជាបង្ហាញជូនទៅកាន់លោកនេះឲ្យបានជ្រាបពេលវេលានៅក្នុងកម្មវិធីសម្រាប់រាត្រីនេះឈានដល់ពេលដែលត្រូវបានកំណត់
អធិស្ឋានរាល់កំហុសឆ្គងដោយអចេតនាត្រង់ចំណុចណាមួយជូនពរលោកអ្នកនាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសុវត្ថិភាពរាល់ការបើកបរទាំងទីជិតនិងទីឆ្ងាយខណៈវេលានេះវត្តមានសម្បត្តិលីរួមជាមួយនឹងសក្ការីសូមអគុណសូមគោរពលា